ខ្ញុំក៏ដូចជាក្រុមការងារតំណាងឲ្យក្រុមហ៊ុនត្រាប់ទីស្ពើគឺបាននាំយកនៅរង្វាន់ធំដើម្បីប្រគល់ជូនទៅដល់បងប្រុសដែលគាត់បានឈ្នះរង្វាន់កាលពីថ្ងៃមុនជាបាត់គូអាងគុណស្រីមកត្រូវវត្តសាប៊ីអេស្ពើអាម៉ូតូហុងដា Dream 015ពីក្រុមហ៊ុនត្រាប់ទីស្ពើពិតប្រាកដមែនបាទតែថាត្រូវរង្វាន់ខ្ញុំត្រាប់ទីស្ពើនៅក្នុងកម្មវិធីតាំងពីពណ៌នៅស្រុករតនមណ្ឌលបាទព្រមភើបមែនតែនៅថ្ងៃនេះដោយអត់តន់ជឿដែលទៅមកដល់ផ្ទះពិតប្រាកដនេះបានជឿថាពិតប្រាកដមែនបាទអេស្ពើពីអ្នករង្វាន់រៀងរាល់ខែរៀងរាល់ខែសូមពិសារដោយការទទួលខុសត្រូវ